ខ្ញុំយកបានរំផោតតាមកំប៉មណាលំអនកាយវាចានឹងចិត្តសូមលំអនកាយវាចាចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសាកាផ្សាយអំពីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាកាផ្សាយនេះគឺមានបំណងដ៏ពិសេសទី1គឺធ្វើយ៉ាងម៉េចឲ្យរដ្ឋធម្មនុញ្ញខ្មែរកែតរោគកិច្ចព្រមព្រៀងប៉ារីសបងពេជ្រសុកនេះបើរដ្ឋធម្មនុញ្ញខ្មែរមិនកែតរោគកិច្ចព្រមព្រៀងប៉ាវីទេខ្មែររលាយហើយប្រៀបថាដើមឈើអត់ឫសដើមឈើដែលគ្មានគល់ដើមឈើដែលកាត់ចេញពីគល់ដើមឈើគឺជារដ្ឋធម្មនុញ្ញគល់ឈើឬឈើគឺជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែបើដើមឈើកាត់ឫសចេញតែបាត់ទៅហើយចាំតែវាត្រូវតែងាប់វាត្រូវតែរលាយវាត្រូវតែរលួយវាត្រូវតែងាប់តែខាតមិនអាយនោះហេតុផលទី2ហេតុអ្វីខំផ្សាយរដ្ឋធម្មនុញ្ញពីព្រោះតែអំណាចពលរដ្ឋនៅនឹងច្បាប់មិនមែនអំណាចពលរដ្ឋនៅកំភ្លើងទេបាញ់ជាមួយជនបដិការជនបដិការបាញ់សត្វចោលអស់ឥឡូវនឹងចាប់ដាក់គុកដាក់ច្បាប់អស់ឥឡូវនឹងអំណាចពលរដ្ឋនៅនឹងច្បាប់អំណាចរបស់ប្រជាពលរដ្ឋនៅនឹងច្បាប់បងប្អូនចេះច្បាប់ចរាចរណ៍ទៅជួបមួយប៉ូលីសចរាចរណ៍មើលមើលចេះច្បាប់ភូមិបាលច្បាប់ការងារអាភិភិច្បាប់រដ្ឋបាលភូមិរដ្ឋបាលឃុំច្បាប់តទៅទៅនឹងក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីភូមិមន្ត្រីឃុំហើយដើរទៅជួបមន្ត្រីភូមិមន្ត្រីឃុំមើលចេះច្បាប់របស់ប៉ូលីសប៉ុស្តិ៍នគរបាលប៉ុស្តិ៍អធិការស្រុកស្នងការខេត្តហើយទៅជួបពួកគាត់ឃើញពួកគាត់មកអារម្មណ៍បងប្អូនខុសគ្នាវិធីសាស្ត្រនៃការប្រើប្រាស់ជីវិតរបស់បងប្អូនដើម្បីការពារមន្ត្រីល្អខុសគ្នាសាកលោមើលសិនណាបងសន្សើមផ្កាព្រៃបងហងសៀងហេងចេះច្បាប់ហើយទៅនិយាយជាមួយមេភូមិហើយនឹងអត់ចេះច្បាប់ទៅនិយាយមួយមេភូមិចាំមើលមើលមួយណាដែលបងប្អូនមានអារម្មណ៍កក់ក្ដៅជាងខ្មែរកម្ពុជាក្រោមខ្មែរក្រោមខ្មែរក្រោមខ្មែរក្រោមចេះច្បាប់យួននិងអត់ចេះច្បាប់យួនចាំមើលមើលខ្មែរក្រោមមួយណារឿងងំជាងខ្មែរក្រោមមួយណាសុវត្ថិភាពជាងរវាងខ្មែរក្រោមចេះច្បាប់យួននិងខ្មែរក្រោមអត់ចេះច្បាប់យួនបងសុកគុងកម្ពុជាខ្មែរក្រោមចេះច្បាប់ខ្មែរនិងខ្មែរក្រោមអត់ចេះច្បាប់ខ្មែរដូច្នេះវាប្រើពេលវេលាយូរប្រតិប្រតិជនបានវិបុលបងលោកក៏ប៉ុន្តែយូក៏ទៅតែទៅដែរឲ្យតែជាតិរស់ឲ្យតែជាតិរឹងមាំជានិច្ចនិរន្តរ៍ជាអមតៈអមតៈអន្តៈអមតៈឥឡូវនេះពួកខ្ញុំមកជិតដល់បាត់ដំបងហើយបងសំសើមផ្កាព្រៃចេញពីពោធិសាត់ទៅទៅបាត់ដំបងព្រោះត្រូវទៅជួបបងប្អូននៅបាត់ដំបងប្រហែលជាខ្ទង់20 30រូបឯណោះតាមតែទួលេខមកសប្តាហ៍មុនបាន21រូបហើយលឺសូសភានិយាយទូរស័ព្ទជាមួយនឹងប្រតិជន4អង្គ4អង្គទៀតអាចនឹងចូល25ហើយប្រហែលជាបងប្អូនមួយចំនួននៅថ្ងៃនេះស្អែកនៅសល់2ថ្ងៃទៀតនៅរយៈពេល2ថ្ងៃទៀតថ្ងៃនេះថ្ងៃ16ស្អែកថ្ងៃ17ថ្ងៃ18នៅសល់3ថ្ងៃទៀតជន់រួមភាសាហេតុផលទី3ហេតុអ្វីផ្សាយរដ្ឋធម្មនុញ្ញណាហេតុផលទី1
គឺដើម្បីកែរដ្ឋធម្មនុញ្ញឲ្យទៅរកកិច្ចព្រមព្រៀងប៉ារីសហេតុផលទី2ព្រោះអំណាចរបស់ពលរដ្ឋនៅនឹងច្បាប់សុភាចុះហេតុផលទី3បើយើងចេះរដ្ឋធម្មនុញ្ញហើយតើពលរដ្ឋមានអីទៀតសុភាពេលដែលយើងជាពលរដ្ឋចេះរដ្ឋធម្មនុញ្ញយើងនឹងអាចចូលរួមជួយរដ្ឋធម្មនុញ្ញរបស់ខ្មែរបានទាន់ពេលវេលាពីព្រោះការដែលពីព្រោះការដែលរដ្ឋធម្មនុញ្ញបង្កើតអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការនិងរដ្ឋធម្មនុញ្ញគឺបង្កើតបានច្បាប់តូចតូចនានានៅក្នុងការដឹកនាំជាតិអញ្ចឹងបើយើងចេះរដ្ឋធម្មនុញ្ញពួកយើងអាចចូលរួមពង្រឹងអំណាចនីតិរដ្ឋខ្មែរគឺអំណាចនីតិបញ្ញត្តិគឺអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការខ្មែរឲ្យឯករាជ្យចែកដាច់ចេញពីគ្នាពេលដែលយើងចេះរដ្ឋធម្មនុញ្ញយើងនឹងអាចចូលរួមធ្វើឲ្យច្បាប់តូចតូចនានាគឺជាច្បាប់ដែលមានធម្មនុញ្ញភាពគឺមានន័យថាការស្របតាមច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងទាំងពលរដ្ឋហើយនិងមេដឹកនាំនយោបាយនិងមន្ត្រីគឺនឹងអាចធ្វើតាមក្រមសីលធម៌វិជ្ជាជីវៈខ្ល้ายទៅជាមន្ត្រីនិងមេដឹកនាំនយោបាយស្នេហាជាតិតែខ្ញុំសូមបន្ថែមនៅចំណុចនេះមួយទៀតថាតើមានសារៈសំខាន់អីនៅពេលដែលយើងជាពលរដ្ឋចេះច្បាប់រដ្ឋធម្មនុញ្ញគឺយើងអាចការពាររដ្ឋធម្មនុញ្ញបានត្រង់ថាកុំឲ្យរដ្ឋធម្មនុញ្ញធ្វើវិសោធនកម្មคล้ายទៅជារដ្ឋធម្មនុញ្ញដ៏អាក្រក់ឬក៏ធ្វើវិសោធនកម្មប្រជាចារអំពីរូបមន្តនៃការបង្កើតរដ្ឋធម្មនុញ្ញបើធ្វើវិសោធនកម្មដែលខុសពីគោលការណ៍រដ្ឋធម្មនុញ្ញហើយនោះមន្ត្រីធ្លាប់ល្អនឹងคล้ายទៅជាមន្ត្រីក្បត់ជាតិមេដឹកនាំនយោបាយធ្លាប់ល្អនឹងคล้ายទៅជាមេដឹកនាំនយោបាយអាក្រក់ទាំងអស់ផលប្រយោជន៍ខ្មែរដែលធ្លាប់តែការពារបានមាននឹងបាត់បង់ដោយវិធីសាស្ត្រសម្របច្បាប់ជនរួមភាសាចេះរដ្ឋធម្មនុញ្ញស្មើនឹងបងប្អូនអាចចេះច្បាប់ដែលមានធម្មនុញ្ញភាពខ្លឹមសាររបស់ច្បាប់តូចតូចយ៉ាងហោចណាស់3ទៅ 50% ឧទាហរណ៍បងប្អូនចេះរដ្ឋធម្មនុញ្ញថាប្រជាពលរដ្ឋខ្មែរគ្រប់រូបមានសិទ្ធិស្មើភាពគ្នាចំពោះមុខច្បាប់អញ្ចឹងក្រមព្រហ្មទណ្ឌត្រូវតែការពារសិទ្ធិពលរដ្ឋក្រមរដ្ឋប្រវេណីត្រូវតែការពារសិទ្ធិពលរដ្ឋច្បាប់ភូមិបាលច្បាប់ការងារច្បាប់អភិវឌ្ឍន៍ច្បាប់អន្តរជាតិគឺសិទ្ធិការពារសិទ្ធិពលរដ្ឋដូច្នេះពេលដែលបងប្អូនអានច្បាប់តូចៗទាំងអស់នោះគឺបងប្អូនអានឆាប់យល់ឡាប្រៀបធៀបអញ្ចេះពេលដែលបងប្អូនចេះស្រាក់ពេញតួនិងជញ្ជិះអ្នកខ្មែរហើយចេះប្រកបណាកប្រកបនឹងស្រាអានថាកអិកិកអីកិកអើកកអើកើឃើញទេហើយពេលដែលបងប្អូនចេះប្រកបកសាការនឹងរោការងួរសរៀងងារនឹងរោងារការងារពេលដែលបងប្អូនចាប់ដើមចេះប្រកបអញ្ចឹងនោះពេលដែលបងប្អូនទៅអានសភើផ្សេងផ្សេងក៏អានកើតដែរអញ្ចឹងណាវាជាមូលដ្ឋានគ្រឹះពេលដែលចេះរដ្ឋធម្មនុញ្ញគឺធ្វើឲ្យបងប្អូនមានមូលដ្ឋានគ្រឹះនៅក្នុងការរៀនច្បាប់នេះហើយច្បាប់ទាំងអស់នោះត្រូវមានធម្មនុញ្ញភាពអញ្ចឹងនេះគឺជាប្រយោជន៍ហេតុអ្វីពួកយើងខំប្រឹងផ្សាយរដ្ឋធម្មនុញ្ញព្រោះវាមានប្រយោជន៍សម្រាប់អ្នកស្ដាប់មានប្រយោជន៍សម្រាប់អ្នកសិក្សាស្រាវជ្រាវណោះបងសុកនីណោះលោកអ៊ំហ៊ុនឃីមអញ្ចឹងទេបងហងសិង្ហេមើ
បើកាលណាបងប្អូនចេះរដ្ឋធម្មនុញ្ញតើអាចធ្វើឲ្យបងប្អូនបែងចែកមន្ត្រីល្អនិងមន្ត្រីអាក្រក់បានប្រសើរជាងមុនទេអាចធ្វើឲ្យបងប្អូនដឹងថាអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការតើអំណាចទាំងអស់នោះធ្វើតាមរដ្ឋធម្មនុញ្ញឬក៏អត់តើអាចបែងចែកធ្វើឲ្យបងប្អូនបែងចែកខុសនឹងត្រូវបានទេជំនុំភាសាពេលដែលចេះរដ្ឋធម្មនុញ្ញពេលដែលគេកែច្បាប់តូចតូចដែលធ្វើឲ្យប៉ះពាល់ដល់ប្រជាជាតិព្រោះរដ្ឋធម្មនុញ្ញមានច្បាប់កម្ពុជារបស់ជាតិហើយតែកែច្បាប់តូចតូចវាប្រឆាំងរដ្ឋធម្មនុញ្ញគឺស្មើនឹងប្រឆាំងជាតិការដែលយើងចេះរដ្ឋធម្មនុញ្ញគឺធ្វើឲ្យបងប្អូនមានឱកាសចូលរួមការពារច្បាប់តូចតូចបញ្ចប់ច្បាប់អាក្រក់ហើយបង្កើនធានាការពារច្បាប់ល្អបងលូនណាមានដូចជាបងលូនឬបងសរ៉ាន់ទីនិយាយថ្ងៃមុនថាអានរដ្ឋធម្មនុញ្ញទៅទៅយល់អត់ទៅយល់អត់ដូចអានកិច្ចព្រមព្រៀងប៉ារីសោះអានរដ្ឋធម្មនុញ្ញមើលទៅភាសាខ្មែរទៅបើអានអត់ទៅយល់បាទមិនគេហៅច្បាប់កម្ពុជារបស់ជាតិណាបងចង់និយាយតែបងមកលើកទម្ងន់ទូរស័ព្ទ2ខាំហើយឲ្យបងទៅលើកឡានទម្ងន់2តោនហើយបន្តមកបងឆ្ងល់ចេះអាឡានហ្នឹងក៏មិនថាឡើយលើករុញក៏ពិបាកដែរថាវាត្រូវហើយច្បាប់កម្ពូលគឺជាច្បាប់ដឹកនាំប្រទេសអញ្ចឹងណាបានត្រូវការសិក្សាជ្រៀងយល់ណាបងពេលសុខនេះបើរៀនហើយឆាប់យល់ឆ្លៀរៀនហើយឆាប់ចេះនោះគេអត់ហៅច្បាប់កម្ពូលទេណាគេអត់ហៅទេមានប្រយោជន៍ផ្សេងទៀតហេតុអ្វីបានជាពួកយើងខំប្រឹងផ្សាយរដ្ឋធម្មនុញ្ញម្ល៉េះណាបងលូនជាអ្នកនិយាយតែឥឡូវពយល់អំពីសារៈសំខាន់ហេតុអ្វីចាំបាច់ចេះរដ្ឋធម្មនុញ្ញណាសាធិយើងសរុបជូនបងប្អូនតិចចេះរដ្ឋធម្មនុញ្ញទី1ធ្វើឲ្យយើងចូលរួមការពាររដ្ឋធម្មនុញ្ញកែតរោកិច្ចព្រមព្រៀងប៉ារីកុំឲ្យរត់ចោលកិច្ចព្រមព្រៀងប៉ារី2ចេះរដ្ឋធម្មនុញ្ញធ្វើឲ្យយើងមានឱកាសធ្វើជាម្ចាស់អំណាចម្ចាស់ប្រទេសព្រោះបើយើងចេះរដ្ឋធម្មនុញ្ញយើងដឹងថាកាតព្វកិច្ចខ្លួនឯងចំពោះរដ្ឋចំពោះប្រទេសយ៉ាងម៉េចកាតព្វកិច្ចខ្លួនឯងចំពោះមន្ត្រីចំពោះមេដឹកនាំដោយរបៀបណាយើងចេះ3ចេះរដ្ឋធម្មនុញ្ញធ្វើឲ្យយើងអាចដឹងថាតើអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការត្រូវធ្វើអ្វីខ្លះដើម្បីរក្សាការពារជាតិមាតុភូមិ4ចេះរដ្ឋធម្មនុញ្ញធ្វើឲ្យយើងអាចមានឱកាសចេះច្បាប់តូចតូចនានាយ៉ាងហោចណាស់ជាមូលដ្ឋានគ្រឹះនៃការអានច្បាប់តូចតូចនានាព្រោះច្បាប់ទាំងអស់វាត្រូវតែមានធម្មនុញ្ញភាពប៉ុន្តែ5បើកាលណាមន្ត្រីមេដឹកនាំធ្វើខុសរដ្ឋធម្មនុញ្ញបើកាលណាមន្ត្រីមេដឹកនាំធ្វើខុសច្បាប់តូចតូចនានាបើកាលណាច្បាប់តូចតូចនានាកែខុសកិច្ចព្រមព្រៀងប៉ារីខែកែខុសរដ្ឋធម្មនុញ្ញយើងដឹងទៀតយើងចេះរដ្ឋធម្មនុញ្ញយើងអាចធ្វើការព្រៀបធៀបទៀងទាត់ចេះរដ្ឋធម្មនុញ្ញ6គឺធ្វើឲ្យយើងជាប្រជាពលរដ្ឋនេះយើងជាប្រជាពលរដ្ឋនេះគឺអត់បែកបាក់គ្នាទេឯកភាពព្រោះរដ្ឋធម្មនុញ្ញមានតែមួយមកប្រទេសមានច្បាប់តែមួយទេអញ្ចឹងគណៈបកប្រជាជនក៏ក្រោមរដ្ឋធម្មនុញ្ញគណៈបកសង្គ្រោះជាតិ LDP GDP គណៈបកណាក៏ក្រោមរដ្ឋធម្មនុញ្ញអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការក៏ក្រោមរដ្ឋធម្មនុញ្ញព្រះមហាក្សត្រគោជួបក្រមប្រឹក្សាធម្មនុញ្ញក៏នៅក្រោមរដ្ឋធម្មនុញ្ញហើយមានបងប្អូនដូចម្សិលមិញសួរខ្ញុំភ្លេចឆ្លើយពេលល្ងាច
គាត់ថាតើតុលាការមានសិទ្ធិបកស្រាយច្បាប់ដែរទេមានសិទ្ធិបង្រៀនច្បាប់ដែរទេមានកាតព្វកិច្ចបង្រៀនច្បាប់ដែរទេជំនួសភាសាសំណួរនេះណាបងប្អូនឆ្លើយបានតុលាការមានសិទ្ធិបកស្រាយច្បាប់ជាពិសេសពេលដែលកាត់ក្តីហ៎កាត់ក្តីមើលតុលាការបកស្រាយច្បាប់ឥឡូវចោលលួយគោបើអត់បកស្រាយច្បាប់នឹងឥឡូវទៅកាត់ក្តីយ៉ាងម៉េចអស់អ្នកឯងចោលលួយគោចប់ហើយចាប់គេដាក់គុកទៅត្រូវបកស្រាយថាអ្នកហ្នឹងជួយជួយគោហ្នឹងតើលួយយ៉ាងម៉េចអ្នកឯងលួចនឹងអ្នកឯងបៃម្ចាស់គោនឹងយ៉ាងម៉េចអ្នកឯងជាប្រមាថម្ចាស់គោយ៉ាងម៉េចអ្នកឯងធ្វើអីប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សយ៉ាងម៉េចហើយគោនឹងប្រចាំចៃដល់អីគោនឹងជាគោតតតកូលជាគេហៅថាគោជាទ្រព្យគេមរតករបស់ដូនតាគេគោគេទឹមតិចមកអាហ្នឹងអ្នកឯងសងគោគេប៉ុណ្ណឹងប៉ណ្ណានេះគឺគោតែមានជំងឺចិត្តព្រោះគោនឹងជាគោឪពុកជាគោម្ដាយដែលបានទុកឲ្យគេម្នាក់លួចចំគេមរតករបស់គេអញ្ចឹងអ្នកឯងមិនមែនមានទោសធម្មតាទេអញ្ចឹងតុលាការត្រូវមានសិទ្ធិបកស្រាយច្បាប់ហើយចាំមានសិទ្ធិអប់រំច្បាប់ទេបើធ្វើដល់តុលាការអត់អប់រំច្បាប់នឹងធ្វើមិនឲ្យប្រជាពលរដ្ឋខ្មែរនឹងចេះច្បាប់កើតអត់ចេះច្បាប់ធ្វើខុសច្បាប់ដល់អាចេតនាក៏គោកខ្វះអីអ្នកបើកឡានអ្នកបើកម៉ូតូអ្នកធ្វើដំណើរនៅលើផ្លូវខុសច្បាប់ដល់អាចេតនាមិនចឹងពេលតែគាត់ចេះធម្មតាពលរដ្ឋណាគឺខ្លាចច្បាប់ណាទីទូទៅពលរដ្ឋខ្លាចច្បាប់ណាតែពលរដ្ឋខ្លាចច្បាប់ដល់អត់ចេះច្បាប់នេះគឺអត់ដឹងខ្លាចអីដឹងតែខ្លាចច្បាប់ឃើញប៉ូលីសជិះម៉ូតូគេចបាក់កងបាក់គេចចូលឡានផ្លុកហេតុអីខ្លាចប៉ូលីសខ្លាចប៉ូលីសខ្លាចយ៉ាងអត់ចេះប៉ូលីសគឺជាអ្នកបម្រើរដ្ឋប៉ូលីសគឺជាអ្នកមានសមត្ថកិច្ចនៅលើផ្លូវដើម្បីកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ដើម្បីធានាការពារដល់សុវត្ថិភាពអ្នកដែលធ្វើដំណើរលើផ្លូវមិនមែនជាចោរទេមិនមែនជាពួកពុករលួយទេពួកពុករលួយពួកចោរហ្នឹងគ្រាន់តែពាក់អាវប៉ូលីសតើគេទៅបំផ្លាញត្រកូលប៉ូលីសគេទៅបំផ្លាញស្ថាប័នប៉ូលីសចរាចរណ៍តើចោរទាំងអស់ហ្នឹងពលខ្មែរត្រូវជួយប៉ូលីសល្អព្រោះប៉ូលីសល្អគេមិនដែរមកឈរនឹងកណ្ដាលផ្លូវឈរហាកដៅឬក៏ឈរពួនដើមឈើចាំឆក់យកអាយុជីវិតពលរដ្ឋចាំឆក់យកលុយពុករលួយជាមួយពលរដ្ឋទេពួកហ្នឹងមិនមែនទេវាគ្រាន់តែជាខ្លាដែលពាក់ស្បែកលាយកងារមន្ត្រីយកមកដើម្បីបំផ្លាញដើម្បីបំផ្លាញកិត្តិយសមុខមាត់របស់ប៉ូលីសចរាចរណ៍ទេកាលណាខ្មែរនៅតែប្រព្រឹត្តអំពើពុករលួយសូម្បីតែប៉ូលីសចរាចរណ៍នៅលើផ្លូវគោកនោះក៏យើងធ្វើយើងចិញ្ចឹមទៅហើយតើឲ្យខ្មែរខ្លាយទៅជាប្រទេសរីកចម្រើនយ៉ាងម៉េចបើចិញ្ចឹមបបួលគ្នាចិញ្ចឹមដួងស៊ីខ្មែរទៅហើយនឹងចិញ្ចឹមអំបត្តិបើចិញ្ចក់ឈាមខ្មែរទៅហើយនឹងតែយើងចង់ឲ្យជាតិរស់តែអ្នកប្រព្រឹត្តអំពើពុករលួយពេលដែលយើងចេះច្បាប់ណាបងប្អូនយើងនឹងបោះបង់នៅទង្វើទាំងឡាយណាដែលធ្វើខុសច្បាប់ដោយចេតនានោះចោលទាំងអស់អំពើពុករួយខុសច្បាប់យើងដឹងប៉ុន្តែពេលដែលយើងអត់បានពិចារណាថាខ្លួនឯងចិញ្ចឹមមេភូមិពុករួយមេឃុំពុករួយមេប៉ោះពុករួយប៉ូលីសពុករួយហើយបន្ទាប់មកខ្ញុំណាខ្ញុំចង់ឲ្យកម្ពុជារីកចម្រើនណាមើលអាចិតនឹងវាចិត្តផ្សេងទៅកាយសកម្មភាពនឹងវាផ្សេងទៅនិយាយនឹងវាផ្សឹងទៅចង់ឲ្យជាតិនេះចម្រើនយ៉ាងម៉េចបើខ្លួនឯងចិញ្ចឹមមន្ត្រីពុករលួយឈប់ពីថ្ងៃនេះបើបងប្អូនណាចង់ឲ្យជាតិនេះចម្រើនប្រាប់ខ្លួនឯងមិនមែនស្ដាប់ស្រូននិយាយទេអ្នកចិញ្ចឹមមន្ត្រីពុករលួយម្នាក់អ្នកស្មើនឹងធ្វើឲ្យមន្ត្រីពុករលួយនោះមានលុយច្រើនមន្ត្រីអត់ពុករលួយអត់មានលុយអ្នកមានទឹកលុយតែងតែមានឥទ្ធិពលលើអ្នកអត់ទឹកលុយមេភូមិដូចគ្នាមេភូមិដែលអត់ចេះពុករលួយនិងមេភូមិដែលចេះពុករលួយមេភូមិពុករលួយមានឡានជិះមានផ្ទះសម្បែងនៅគេមានជីវភាពធូរធារអញ្ចឹងគេមានឱកាសក្នុងការទៅ
សូកប៉ាន់អ្នកថ្នាក់លើសូកប៉ាន់ថ្នាក់លើទៀតហើយគេចេះប៉ាវផុកស៊ីមន្ត្រីអាជ្ញាធរដែលជាអ្នកមានកំភ្លើងមួយចំនួនទៀតមេភូមិនោះមានអំណាចគេចេះទិញក្បាលមនុស្សមួយចំនួនទៅវិញទៀតគឺមន្ត្រីនោះមានអំណាចដូច្នេះមេភូមិនេះទៅជាមិនមែនមេភូមិទេទៅជាឆ្កែទៅជាតោទៅជាខ្លាទៅជាក្រពើភូមិមិនហៅមេភូមិទេខុសហើយគឺឆ្កែភូមិពោះភូមិពោះវែកភូមិខ្លាភូមិតោភូមិហើយមិនមែនជាមេភូមិទេហើយគេកាចសាហាវណាស់អញ្ចឹងបើបងប្អូននៅតែបន្តចិញ្ចឹមមន្ត្រីក្បត់ជាតិមន្ត្រីពុករលួយហើយចង់ឲ្យជាតិរីចម្រើនកែខ្លួនឯងមុននឹងទៅកែមន្ត្រីតែអ្នកឈប់ចិញ្ចឹមមន្ត្រីពុករលួយនៅតាមផ្លូវឲ្យលុយនៅបើអ្នកជិះម៉ូតូខុសច្បាប់គឺរុញម៉ូតូនឹងចូលឯច្បាប់វឹបទៅផាប្រមាណឯប្រមាណទៅដល់កន្លែងហើយត្រូវតែទូទាត់ថាលុយដែលយើងបង់ឲ្យនឹងគឺឡើងចូលរដ្ឋប្រយ័ត្នចូលដល់ប៉ុស្តិ៍ចូលដល់ឃុំចូលដល់ភូមិប៉ុន្តែលុយនឹងវាចូលកប៉ាល់ដដែលជួយគ្នាថតវីដេអូថតសំឡេងថតផុសតាំងសាស័យពេលដែលបងប្អូនបង់លុយឲ្យគេអ្នកមានសិទ្ធិពីព្រោះអីពីព្រោះអ្នកបង់លុយឲ្យគេអ្នកមានសិទ្ធិសួរនាំអ្នកមានសិទ្ធិសុំឈ្មោះមេភូមិមេប៉ុស្តិ៍ឬក៏ប៉ូលីសនៅតាមផ្លូវអ្នកមានសិទ្ធិសុំអត្តលេខអ្នកមានសិទ្ធិសុំលេខទូរស័ព្ទអ្នកមានសិទ្ធិព្រោះអ្នកត្រូវតែប្តឹងបើកាលណាអ្នកសង្ស័យថាលុយតើអ្នកបង់ដោយសារការផាកពីនៃនោះគឺមានភាពមិនប្រក្រតីមែនបង់ដោយសារតែយើងជិះម៉ូតូអត់ពាក់មួកហើយគេចាប់យើងមែនទេគឺបង់ប្តឹងរឿងពុករលួយរឿងអ្នកឯងអត់យកលុយតែខ្ញុំឲ្យថ្លៃតែខ្ញុំជិះម៉ូតូអត់ពាក់មួកឬក៏ខ្ញុំបើកឡានអត់ពាក់ក្បាត់ហ្នឹងគឺអ្នកឯងអត់យកលុយចូលទៅរត់ពួកខ្ញុំបង់ពន្ធជូនរត់ធ្វើខុសតាមបែបរដ្ឋវិនិច្ឆ័យបង់រឿងឡានបងរឿងម៉ូតូបងរឿងមុខនេះហើយហៅថាការដែលយើងចេះច្បាប់ធ្វើឲ្យយើងស្គាល់ខុសត្រូវធ្វើឲ្យយើងមិនធ្វើខុសច្បាប់ដោយអចេតនាណាយ៉ាងហោចយើងអត់ធ្វើខុសច្បាប់ដោយអចេតនាប៉ារ៉ៃជួនបានពបលទេយើងក៏ចង់កែគេដែរព្រះអង្គប៉ុន្តែពេលយើងកែខ្លួនឯងគឺកែគេបាត់យើងឈប់ចិញ្ចឹមដង្កូវដួងមានរឿងអីដួងនឹងវាមកស៊ីស្វាយយើងបើយើងឈប់ចិញ្ចឹមបាត់មានរឿងអីដែលយើងមែនយើងចាប់បាច់ទៅចាប់ម្បាត់និយាយណាយើងកក់សក់ឲ្យស្រួលបួលទៅយើងសិតសក់ឲ្យបានទៀងទាត់ទៅយើងសម្អាតស្បែកក្បាលល្អទៅម្បាត់នៅលេខកោចៃលេខនៅលេខកោតណាអង្ការយើងនៅតូចហ្នឹងបំបីចាត់ស្រែលបីចាត់ម្បាត់ចៃពងចៃព្រោះពេញក្បាលយើងអត់ចាំបាច់ញិចអត់ចាំបាច់សំណប់ទេសម្អាតតែក្បាលលេខមានចៃហ្នឹងអញ្ចឹងយើងអត់ចាំមកទៅសម្រាប់ប៉ូលីសចរាចរណ៍ចោលទេប៉ូលីសដែលពុករួយលក់ជាតិក្បត់ជាតិពួកឆ្លើងនឹងទេមិនបាច់ទេអ្នកគោរន់ដែលឈប់ពុករួយទៅចាប់ហើយតាមដានវិញចាំមើលគេយកលុយយើងនឹងយើងបង់ខុសនឹងគេយកទៅឯណាបងប្អូនទៅធ្វើសបត់កំណើតគេទាលុយចាំមើលគេយកលុយទៅណាយើងដឹងថាគេយកលុយខុសហើយព្រោះការដែលយើងធ្វើលិខិតទាំងអស់ហ្នឹងវាអត់ត្រូវការចាយលុយដូចយើងដាក់ពាក្យបណ្ដឹងចឹងដាក់ពាក្យបណ្ដឹងអត់ត្រូវការពុករលួយទេបងប្អូនខ្លះដាក់ពាក្យបណ្ដឹងគេទារប៉ុន្មានគេទារ500គេទារ1000ដុល្លារគេទារ1500ដុល្លារឲ្យគេយើងចាញ់មកគេហើយការបណ្ដឹងដល់អត់ដែលមានអំពើពុករលួយទេតែគេបង់អាស្អីគេវិភាគទានអីអាហ្នឹងគឺជាកតាបកិច្ចដែលបង់វិភាគទាន5000រៀល3000រៀលអាហ្នឹងផ្សេងអាហ្នឹងខ្ញុំអត់និយាយទេអាហ្នឹងគឺមានលក្ខខណ្ឌរបស់គេរបស់ច្បាប់តែអាពុករលួយនេះអ្នកចង់ឈ្នះក្តីនឹងឯងឲ្យ1500មកកូនអ្នកឯងរួចខ្លួនឯងអានឹងហើយអាមន្ត្រីនឹងឯងដែលចាប់ឲ្យជាប់នោះកុំប្រឡែងធ្វើជាបងលុយឲ្យទៀតថតសម្លេងទុកធ្វើយ៉ាងម៉េចឲ្យចូលជាក់យើងព្រោះបើកាលណាពលរដ្ឋចេះរៀបទៀតមន្ត្រីពុកឲ្យលុយនឹងអាលាយមួយ
អា5ទៀតចាប់ដើមអើឯមើអាពលរដ្ឋចេះតាមដានណាអញខៃមុនអា1នោះលេងពលរដ្ឋយកលុយ1500អីមានអីឥឡូវនឹងខ្សែបាត់ហើយដកទាំងតំណែងបាត់ទាំងអំណាចហើយរឿងនេះគឺមកជីវិតគាត់ដល់តងាប់ក៏គេហៅថាអាក្បត់ជាតិអាពុកអាលួយដែរឃើញទេឃើញទេវៃមួយវៃចោលក្បត់ជាតិម្នាក់សំពងក្បាលជួនក្បត់ជាតិ100នាក់បានតែបើជួនរួមសាហ៊ានតែប្រើហឹងសាទៅជាបចោគាត់មើលសាក់លោមើលទៅសាក់លោមើលទៅទេអាជួលមេធាវីអានោះផ្សេងណាប្រដេចជួនបានវិបុលកុំអោយច្រឡំគ្នាយើងជួលមេធាវីជួលណាព្រះអង្គអានោះជួលមេធាវីមិនមែនជាអ្នកមានកាតព្វកិច្ចមកជួយអន្តរាគមយើងទេបើយើងអត់ទៅជួលគេអានោះផ្សេងណាព្រះអង្គខ្ញុំប្រកាសណានិយាយពីប្រព័ន្ធតឡាការចៅក្រមទៅប្តឹងណាខ្ញុំកាណាននិយាយពីការប្តឹងណាបងដាដាប្រយ័ត្ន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 ខ្ញុំកំពុងនិយាយរឿងនីតិវិធីប្រឹងប្រល់ខ្ញុំមិនមែននិយាយពីនីតិវិធីនីការសូកប៉ាន់ទេអាលុយ50រៀល1500អីខ្ញុំអត់ប្រយ័ត្នឡើយអានឹងអំពើពុករលួយប៉ុន្តែរឿងយើងជួលមេធាវីអានឹងយើងជួលគេឥឡូវយើងអីគេយើងជិះឡានពីភ្នំពេញទៅបាត់ដំបងយើងត្រូវជួលឡានគេជិះយើងអត់ឡានជិះខ្លួនឯងយើងជិះឡានខ្លួនឯងក៏ត្រូវចាក់សាំងដែរអញ្ចឹងអានឹងមានរឿងធម្មតាថាមេធាវីមិនមែនឲ្យហ្វ្រីហ្វ្រីណាវាអត់ទេមេធាវីមិនមែននៅក្នុង1000ដុល្លារការទេប៉ុន្តែតឡាការគេមានមេធាវីគេដែរវិញយ៉ាតឡាការនឹងមានមេធាវីរត់ទុកឲ្យយើងប្រើយើងអត់ជួលអស់លុយទេប៉ុន្តែចាំមកច្បាស់នេះគឺប្រទេសខ្មែរមិនមែនប្រទេសអាមេរិកទេមិនប្រទេសបារាំងទេកុំប្រៀបធៀបប្រទេសខ្មែរប៉ុន្តែអញ្ចេះក្បួននៃការចូលតឡាការបងប្អូនមិនបាច់មានមេធាវីក៏ចូលតឡាការបានដែរឲ្យតែបងប្អូនចេះច្បាស់ទេនិយាយអញ្ចឹងមិនមែនបានទេអ្នកនរគ្នាធ្វើអញ្ចឹងបានទេណាអត់ចឹងទេណាបងប្អូនខ្លះត្រូវការមេធាវីឲ្យព្រោះគេរៀនគេមានបច្ចេកទេសនៃការការពារក្តីយើងប៉ុន្តែมันប្រកាសថាមេធាវីទាំងអស់មកការពារក្តីយើងយើងចេះណាកុំច្រឡំទៀតអាហ្នឹងនេះបើប៉ុនប្រសពត្រឹមតែបង30បងលីដាទុំអីនេះណាខ្ញុំមិននិយាយលេងទេបងប្អូនមិនបាច់ចាំបាច់ប្រមេធាវីជំនាញទេឲ្យតែចេះពើមួយធ្វើជាមេធាវីជំនួសរាល់បានដែរឲ្យតែបងលីដាទុំហ្នឹងណាមែនទេលពូសផាតសែលពូសផាតសែពេលដែលអ្នកមីងទៅដាក់ពាក្យបណ្ដឹងគេស្រ័យសំឡុតគម្រាមកំហែងទារលុយ1000ដុល្លារឃើញតែមុខបងលីដាស្ពាយតែកបោបបន្តិចពាក់អាវឈុតមេធាវីបងលីដាគាត់ណាបងសៃលីដាគាត់ណាពាក់អាវរបៀបដូចជាអាវជាមន្ត្រីអញ្ចឹងណាអាវដូចជាមេធាវីអាវអញ្ចឹងណាអាវចូលអាវគេអាវហីកបោបយួរដៃគេមិនដាក់ដៃចេះណាហើយនិយាយចេញមកនិយាយពាក្យមួយម៉ាត់ចេញមកច្បាប់ហ្នឹងដូចជាយើងជាសិលលេងខ្មោចអញ្ចឹងណាអាសិលលេងខ្មោចអញ្ចឹងបងដឹងហ្នឹងយកលុយ1000ដុល្លារដែរដាក់ពាក្យបណ្ដឹងទារលុយ1000ដុល្លារដែរចៅក្រមកលាបាជីញាត់អីសត្រើកអញមិនសិលមិញអញនិយាយជាមួយនឹងយាយនឹងយ៉ាងម៉េចទេខ្ញុំមិននិយាយលេងទេបងប្អូននឹងរឿងនេះគឺកាត់ឡើងទើបតែកាត់ឡើងពីសប្ដាហ៍មុនបណ្ដឹងព្រះរាជអាជ្ញាគេទាដល់ទេបងត្រីចាន់ហេងបងកំពុងនិយាយអំពើពុករលួយមែនបងប្រយ័ត្នបងសរសេរឲ្យច្រឡំតែបងឃើញសរសេរអញ្ចឹងមែនបងសរសេរម្ដងទៀតខ្ញុំមានឃ្លាដើម្បីឲ្យបងត្រីចាន់ហេងឆ្លើយខ្ញុំកំពុងនិយាយរឿងនីតិវិធីបណ្ដឹងអត់មានអស់លុយទេបងថាចង់ដាក់ពាក្យបណ្ដឹងអស់លុយ5000ដុល្លារបងសរសេរម្ដងទៀតសរសេរឲ្យច្បាស់តើបងសរសេរថាពុករលួយគេទាហ្នឹងគឺគេទាគឺឲ្យយើងពុករលួយពេលពុះដាក់ពាក្យបណ្ដឹងទៅមើលច្បាប់ផង
ដាក់ពាក្យបណ្ដឹងអត់មាននរណាមកទារលុយ1000 2000 5000 ដុល្លារទេអាហ្នឹងជន់ពុករួយទេអញ្ចឹងបែងចែកគ្នាការនិយាយមួយនិយាយតាមច្បាប់មួយនិយាយអំពីរបៀបនៃការធ្វើអំពើពុករួយបងបងទីចាន់ហេងចង់ប្រាប់ពួកខ្ញុំអំពីរបៀបធ្វើអំពើពុករួយបងធ្វើការ live ក្នុងពេលខ្លួនឯងទៅពួកយើងកំពុងតែនិយាយអំពីក្បួនប្រឆាំងនឹងអំពើពុករួយទើបយើងកើតមន្ត្រីស្នេហាជាតិបើបងមកនិយាយប្រាប់ពួកខ្ញុំអំពីក្បួនប្រព្រឹត្តអំពើពុករួយបងកំពុងឲ្យពួកខ្ញុំជួយលក់ជាតិដើម្បីចិញ្ចឹមមន្ត្រីក្បត់ជាតិសុំទោសបងទៅសរសេរនៅក្នុងកាណី Facebook ខ្លួនឯងនេះបញ្ជាក់ឲ្យណាមិនស្រីឲ្យទេប៉ុន្តែមើងម៉ាត់ណាជាតិមួយទាំងមូលជារបស់យើងកុំបបួលគ្នាប្រព្រឹត្តអំពើទុច្ចរិតបបួលគ្នាទៅដាក់អីគេអ่ะហើយចង់ឈ្នះក្តីដល់ហ្នឹងមានលុយប្រច័តណាប្រើពីអញ្ចឹងចាំប្រច័តនេះគឺការផ្សាយរបស់សភាស្រូននៅក្នុងទំព័រសន្ធិសញ្ញាសន្តិភាពកុងប៉ារីប្រច័តប្រយ៉ែងពួកខ្ញុំកំពុងប្រាប់អំពីក្បួនបញ្ចប់អំពើពុករលួយបែរតែជាអ្នកទាំងអស់គ្នានោះដែលខំប្រឹងសរសេរថាចង់ឈ្នះក្តីត្រូវមានលុយ5000ដុល្លារហើយពេលតែប្តឹងគេទារលុយយើង1000ដុល្លារប្រច័តណាឥឡូវនឹងអនុគ្រោះឲ្យព្រោះចាត់ទុកថាបងត្រីចន្ទហេងគឺសរសេរគឺមានបំណងថានិយាយរឿងដែលគេទារលុយគឺគេទារពុករលួយទេមិនមែនបងមកប្រមូលពួកខ្ញុំពុករលួយទេអញ្ចឹងប្រយ័ត្នសរសេរណាសភាថ្ងៃនេះគឺយើងបន្តកិច្ចព្រមព្រៀងប៉ារីដែលសរសេរក្នុងរដ្ឋធម្មនុញ្ញបន្តទៀតបងប្អូននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីនឹងតម្រូវឲ្យកម្ពុជាដឹកនាំតាមបែបប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងពួកខ្ញុំបានបញ្ជូន2ថ្ងៃជាប់គ្នាហើយឥឡូវនេះចូលដល់ clear ទី4ដដែលនៅក្នុងចំណុចទី4ដដែលប៉ុន្តែចូលបន្តទៀតក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីនេះគឺគេតម្រូវឲ្យកម្ពុជាគឺក្រៅអំពីប្រកាសថាខ្លួនគឺអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកដល់ខណ្ឌទី2រដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងឈរឈ្មោះអសុំទោសចំណុចទី4រដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដ៏ត្រឹមត្រូវនិងតាមកាលវេលារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតចាចាអញ្ចឹងបញ្យលរដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដ៏ត្រឹមត្រូវនិងតាមការវេលាមានន័យថាជាការរៀបចំកំណត់អាណត្តិនៃការបោះឆ្នោតដែលត្រូវតែធ្វើជាទៀងទាត់ណាកន្លែងហ្នឹងណាក្នុងរដ្ឋធម្មនុញ្ញមានថាក្នុងរដ្ឋធម្មនុញ្ញមានបានចែងអំពីការបោះឆ្នោតទៀងទាត់នឹងមានជាកំណត់ដូចជាការបោះឆ្នោត5ឆ្នាំម្ដង5ឆ្នាំម្ដង5ឆ្នាំម្ដងហើយគឺមានការចាស់គឺបោះឆ្នោតសភាជាតិហើយបោះឆ្នោតគឺមានបោះឆ្នោតសកលហើយនឹងការបោះឆ្នោតអសកលអញ្ចឹងគឺបានសរសេរចូលនៅក្នុងរដ្ឋធម្មនុញ្ញហើយខ្ញុំសូមអានឡើងវិញរដ្ឋធម្មនុញ្ញត្រូវកំណត់ឲ្យមានការបោះឆ្នោតដ៏ត្រឹមត្រូវនិងកាលវេលាហើយការបោះឆ្នោតដ៏ត្រឹមត្រូវនោះគឺពួកខ្ញុំបានបញ្ជាក់រឿងដំណើរការនៃការបោះឆ្នោតទាំងមុនពេលកំឡុងពេលហើយនិងក្រោយពេលនៃការបោះឆ្នោតត្រូវតែសេរីនិងត្រឹមត្រូវដែលត្រូវមានទាំងក្រមមាន5ក្រមសំខាន់គឺក្រមពលរដ្ឋដែលជាម្ចាស់នៃអំណាចគឺក្រមគណៈបកនយោបាយគឺក្រមកោជបអ្នកសង្កេតការជាតិអ្នកសង្កេតការអន្តរជាតិនិងអ្នកសារព័ត៌មានជាតិអ្នកសារព័ត៌មានអន្តរជាតិឯតាមការកំណត់ដ៏ត្រឹមត្រូវនោះគឺ5ឆ្នាំម្ដង5ឆ្នាំម្ដងដែលមានការបោះឆ្នោតសកលនិងការបោះឆ្នោតអសកលហើយរដ្ឋធម្មនុញ្ញបានចែងរួចហើយសូមបងប្អូន
ជួយអាននៅត្រង់ចំណុចចម្ពោះទី6ក៏បានចម្ពោះទីអសំទោសចម្ពោះទី7ចម្ពោះទី8ចម្ពោះទី3ក៏បានដែរដែលនិយាយអំពីសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋដែលអាចចូលរួមក្នុងការបោះឆ្នោតបានបងប្អូនឥឡូវនេះពួកខ្ញុំកំពុងញែកនៅកន្លឹះដែលរដ្ឋធម្មនុញ្ញត្រូវតែគោរពតាមកិច្ចព្រមព្រៀងប៉ារីសពួកយើងបានបកស្រាយរដ្ឋធម្មនុញ្ញចប់ហើយឥឡូវនេះពួកយើងកំពុងតែបកស្រាយអំពីតើចំណុចណាដែលរដ្ឋធម្មនុញ្ញត្រូវធ្វើតាមគោលការណ៍កិច្ចព្រមព្រៀងប៉ារីសសូមបញ្ជាក់3ឃ្លាជូនក្រែងលោកបងប្អូនមិនបានស្ដាប់ពីមុនមកទី1គេបន្លប់បន្លំបំភ្លៃបំភ័ណ្ឌយើងថាកិច្ចព្រមព្រៀងប៉ារីសរលាយចូលរដ្ឋធម្មនុញ្ញហើយចម្លើយឆ្លើយថាកិច្ចព្រមព្រៀងប៉ារីសជាគោលការណ៍រដ្ឋធម្មនុញ្ញគឺជាកូនដែលកើតចេញពីគោលការណ៍អញ្ចឹងម៉ែមិនរលាយបន្ទាប់ពីកើតកូនទេមិនមែនម៉ែត្រូវរលាយចូលកូនណាតែកើតកូនហើយតែបើម៉ែអាលីខ្សុលចូលកូនអស់លីងវាអត់មានទេម្ដាយនៅតែម្ដាយបើគាត់ស្លាប់ក៏នៅតែស្លាប់ជាសពម្ដាយវាអត់អាចរលាយទេរឿងនេះគេបញ្យលឲ្យយើងយល់ខុសសភាជួយបង្ហាញចំណងជើងនៃកិច្ចព្រមព្រៀងប៉ារីសនៅក្នុងឧបសម្ព័ន្ធទី5ឲ្យបងប្អូនមើលបន្តិចដែលបញ្ជាក់ថានេះគឺមិនមែនចេះរលាយទេបងប្អូនឧបសម្ព័ន្ធទី5បណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាបណ្ដាគោលការណ៍វាជារូបមន្តនៃការបង្កើតបានរដ្ឋធម្មនុញ្ញដែលមានទាំងអស់6ចំណុចតើមានរូបមន្តឯណានៅពេលដែលបង្កើតចេញរដ្ឋធម្មនុញ្ញហើយរូបមន្តនោះត្រូវរលាយដោយសារតែកើតចេញហើយនោះសំឡកកោបើរូបមន្តនោះរលាយម្លេះមិនមែនយើងស្លរាប់ពាន់រាប់ម៉ឺនឆ្នាំហើយស្លដល់បារាំងស្លដល់កូរ៉េស្លនៅកន្លែងណាក៏ស្លបានដែរបើរូបមន្តរលាយมันអាចយើងនៅស្លបានហើយបើយើងស្លបានហើយក៏រូបមន្តនោះវាមិនបានរលាយចូលទៅក្នុងសំឡដែលយើងស្លនឹងដែរដូច្នេះគឺដូចគ្នាបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយវាគឺជាគោលការណ៍វាគឺជារូបមន្តដើម្បីបង្កើតបានរដ្ឋធម្មនុញ្ញបើរដ្ឋធម្មនុញ្ញកើតបានហើយគោលការណ៍ឬក៏រូបមន្តនោះគេຕົកយកទៅធ្វើការផ្ទៀងផ្ទាត់ព្រោះថ្ងៃណាមួយគឺការបង្កើតរដ្ឋធម្មនុញ្ញឬក៏ការកែប្រែវិសោធនកម្មរដ្ឋធម្មនុញ្ញគេត្រូវមើលថាតើវាស្របនឹងគោលការណ៍នឹងរូបមន្តដែលបានបង្កើតហើយឬនៅអញ្ចឹងខ្ញុំសូមអានមួយឃ្លាទៀតដើម្បីបានបន្តបកស្រាយថារដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មើភាពបងមុតសុខៀងឥឡូវពេលដែលពួកខ្ញុំបញ្យលម្សិលមិញម្សិលមួយថ្ងៃពីរថ្ងៃជាប់គ្នាអំពីរបបដឹកនាំកម្ពុជាត្រូវតែជារបបដឹកនាំតាមបែបប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកឥឡូវឃ្លានេះក៏បានបញ្ជាក់យ៉ាងច្បាស់អំពីពាក្យថាសេរីពហុបកបងប្អូនខ្លះនៅតែត្រូវចាញ់កលគេអំពីការបោះឆោតសេរីនឹងត្រឹមត្រូវឈរលើគោលការណ៍ពហុបកអមាញ់មានខ្ញុំនិយាយរឿង3យ៉ាងមិនទាន់បានបកស្រាយចប់តែគេព្យាយាមបំភាន់យើងថាទី1កិច្ចព្រមព្រៀងប៉ារីសរលាយចូលរដ្ឋធម្មនុញ្ញហើយចម្លើយឆ្លើយថាអត់ទេព្រោះឯកសារនេះជាគោលការណ៍រដ្ឋធម្មនុញ្ញគឺជាត្រឹមតែជាផលដែលកើតចេញពីគោលការណ៍តែប៉ុណ្ណោះ
គឺដូចជាសភាបញ្ជាក់ប្រៀបធៀបថាសៀវភៅមុខមហូបសំឡកកោចង់ស្លប្រមាណ10000សែនឆាំងទៀតក៏រូបមន្តមិនចេះរោលាយដែរហើយសោះឲ្យហូបទៅហូបអស់តែស្លកកោនេះតែមិនអាចអស់រូបមន្តទី2មានគេពន្យល់ច្រឡំថាពន្យល់ឲ្យយើងច្រឡំនិងបន្លំយើងឲ្យយើងយល់ច្រឡំជនក្បត់ទៀតតែងតែបន្លំយើងព្រោះគេលក់ក្បាលឲ្យយួនឲ្យចិនឲ្យអាមេរិកបារាំងសៀមឲ្យបរទេសឆ្លៀនពៀនជនប្រជាការកុម្មុយនីសក្តិភូមិតែងតែគម្រាមកំហែងធ្វើឲ្យយើងរត់តាមព្រឹត្តិការណ៍រត់ចុះរត់ឡើង20 30ឆ្នាំយើងទុកកិច្ចព្រមព្រៀងប៉ារីចោលយើងទុករដ្ឋធម្មនុញ្ញខ្មែរដ៏អស្ចារ្យចោលហើយពីព្រោះកិច្ចព្រមព្រៀងប៉ារីនេះគេបញ្យល់យើងថាប្រទេសមួយមិនអាចមានធម្មនុញ្ញពីរទេអ្នកកំពុងនិយាយនឹងអ្នកកំពុងនិយាយនៅយួនឯងយួនត្រូវហើយវាមានធម្មនុញ្ញវាតែមួយទេចិនអាមេរិកបារាំងបរទេសទាំងឡាយគឺមានធម្មនុញ្ញតែមួយទេតែខ្មែរជាប្រទេសពិសេសនេះឲ្យច្បាស់រឿងវាខុសគ្នាត្រង់ថាប្រទេសទាំងអស់នោះវាអត់មានកិច្ចព្រមព្រៀងស្រីអំពីដំណោះស្រាយនយោបាយរួមមួយនៃចំនួននៃប្រទេសនោះតែខ្មែរមានកិច្ចព្រមព្រៀងស្រីអំពីដំណោះស្រាយនយោបាយរួមមួយនៃចំនួននៅកម្ពុជាចឹងអ្នកឯងអត់មានយើងមានប្រទេសអ្នកឯងអត់មានហត្ថលេខីប្រទេសណាមួយទៅជាប់ហត្ថលេខាការពារបូរណភាពទឹកដីអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាខ្មែរមានប្រទេសរបស់អ្នកអត់មានអគ្គលេខាធិការអង្គការសហជីវិតក៏ហៅប្រជុំគ្នាដើម្បីបង្កើតមហាសន្និបាតហើយប្រកាសទទួលយកកិច្ចព្រមព្រៀងស្តីអំពីដំណោះស្រាយនយោបាយរួមមួយនេះជំនួសប្រទេសអ្នកឯងទេតែខ្មែរមានអង្គការសហប្រជាជាតិបានប្រកាសមកបើកមហាសន្និបាតថ្ងៃ15ខែតុលាឆ្នាំ1990ប្រកាសថាត្រូវការពីកម្ពុជាពីសមីប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិ192ប្រទេសនៅពេលនោះនេះដែរអញ្ចឹងគេបន្លំយើងថាប្រទេសខ្មែរមិនអាចមានធម្មនុញ្ញពីរចង់និយាយអត់មានច្បាប់កម្ពុជាពីរអ្នកកំពុងពន្យល់ឲ្យយើងច្រឡំហេតុអីព្រោះរដ្ឋធម្មនុញ្ញគឺដូចជាខ្យល់អុកស៊ីសែនក្នុងខ្លួនយើងរដ្ឋធម្មនុញ្ញគឺដូចជាខ្យល់អុកស៊ីសែននេះបើយើងអត់អុកស៊ីសែនងាប់អញ្ចឹងយើងអត់រដ្ឋធម្មនុញ្ញបានប៉ុន្តែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដូចជាខ្យល់អុកស៊ីសែនខាងក្រៅបើយើងមានខាងក្នុងសាករឹបទឹកលោមើលឬក៏យកឯងបាត់ចំោះលោមើលគេបាត់ដង្ហើមគេទុកខ្ទប់ងាត់ខ្ទប់ចំោះយើងកុំឲ្យខ្យល់ខាងក្រៅចូលមើលងាប់ឬក៏រស់ស្លាប់ឬក៏រស់សក្ដិឬក៏រស់សោយទីបង្កត់ឬក៏រស់ខ្មែរមានរដ្ឋធម្មនុញ្ញឆ្នាំ1982សម័យក5រដ្ឋធម្មនុញ្ញឆ្នាំ1976សម័យ3ឆ្នាំ8ខែ20ថ្ងៃរដ្ឋធម្មនុញ្ញឆ្នាំ72សម័យសាធារណរដ្ឋលោកលន់ណុលរដ្ឋធម្មនុញ្ញឆ្នាំ55សម័យសង្គមរាស្ត្រនិយមរដ្ឋធម្មនុញ្ញ47សម័យប្រាំងសម័យអាណានិគមប្រាំងខ្មែរត្រូវតែរលាយអត់អុកស៊ីសែនខាងក្រៅរលាយតែក្រោយ23ដុល្លារ91កិច្ចព្រមព្រៀងដែលពួកខ្ញុំកំពុងអោបនឹងខ្លួននេះអនុវត្តមិនទាន់ដល់ 20% នៃឯកតាដែលបានសរសេរផងខ្មែរពី91រហូតដល់ឥឡូវនេះមានរស់ប៉ុណ្ណឹងហើយបានគេថាចុះអ្នកឯងខំប្រឹងធ្វើឲ្យទៀតខ្មែរបានប៉ុណ្ណឹងហើយចង់បានឲ្យទៀតថាខ្មែរបានប៉ុណ្ណឹងដោយសារតែអនុវត្តបាន 20% ចុះបើខំប្រឹងជួយឲ្យអនុវត្តបានដល់ 50% បាន 80% បាន 100% ខ្មែរនឹងខ្លាំងជាងនឹងយើងអត់ចង់បានឲ្យទៀតទេយើងចង់បានតាមកិច្ចព្រមព្រៀងប៉ារីបើចង់សួរពួកយើងថាអ្នកឯងចង់អ្នកឯងបានប៉ុណ្ណឹងហើយអ្នកចង់បានប៉ុណ្ណឹងទៀតថាពួកយើងចង់តាមកិច្ចព្រមព្រៀងប៉ារីម៉េចខាតប្រយោជន៍អ្នកឯងកន្លែងណាមើលមាត្រាទី1មាត្រាទី32ពីមាត្រាទី1ដល់32ហ្នឹងតើខាតខ្មែរកន្លែងណា
អបសម្ព័ន្ធទី1ដល់ទី5នឹងខាតខ្មែរកន្លែងណាមេត្តាទី1ដល់ទី8កិច្ចព្រមព្រៀងតនៈធម្មតៃខាតខ្មែរកន្លែងណាសេចក្តីថ្លែងការស្ដារការស្ដារនិងការកសាងកម្មជាឡើងវិញ3ចំណុចចំណុចខាតខ្មែរកន្លែងណាណាបងប្អូនហូសិនណោះតែនិយាយចឹងដើម្បីឲ្យបងប្អូនហូសិនព្រមតាមយើងណាសភានិយាយផ្អែមផ្អែមណោះបងប្អូនបងប្អូនហូសិនណោះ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 បងពេជ្រសុកនីបងលោណោះលោកអ៊ំយាយទីពុងនិមីនារីនិមីយូអូនយូអេណោះខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលណោះពលករចំណាក់ស្រុកបងប្អូនជនរួមភាសាណោះ3គេខំប្រឹងកំទេចយើងបងប្អូនគេតែងតែរិះរកគ្រប់មធ្យោបាយអត់ឲ្យយើងរៀនកិច្ចព្រមព្រៀងប៉ារីសទេពីព្រោះបើយើងរៀនកិច្ចព្រមព្រៀងប៉ារីសយើងនឹងមើលឃើញថារដ្ឋធម្មនុញ្ញខុសឬក៏ត្រូវយើងកិច្ចព្រមព្រៀងប៉ារីសភ្លាមយើងមើលឃើញច្បាប់ជាតិច្បាប់អន្តរជាតិខ្មែរច្បាប់ជាតិនិងច្បាប់ដែលបង្កើតតាមធម្មនុញ្ញភាពខុសឬក៏ត្រូវភ្លាមយើងដឹងមេដឹកនាំសាធារណជាតិបដជាតិយើងដឹងមន្ត្រីសាធារណជាតិបដជាតិភ្លាមគេខ្លាចណាស់ខ្មែររៀនកិច្ចព្រមព្រៀងប៉ារីសនេះមិនទាន់និយាយថាគេខ្លាចថាខ្មែរយកកិច្ចព្រមព្រៀងជំរុញឲ្យអនុវត្តទេណាគាត់ណឮសូរតែខ្មែររៀនក៏គេភ័យដែរគេព្យាយាមរកវិធីសាស្ត្ររំខានដែរគេព្យាយាមរកគោលបំណងបាយដើម្បីរំខានដែរគេបានបង្កើតចលនាកិច្ចព្រមព្រៀងប៉ារីសនៅក្រៅប្រទេសគេថាពួកគេហ្នឹងពួកកិច្ចព្រមព្រៀងប៉ារីសប្រមូលខ្មែរឲ្យចូលប្រដង់តែងបោកគេហើយវាមិនដាអាណាអត់ចេះទេប្រដង់នេះតែប្រដង់មកគេសួរមិនបើឡូវប្រដង់រឿងអីខ្ញុំប្រដង់ថារឿងបាត់កង់ហើយចុះកង់អ្នកហ្នឹងកង់មានកង់មានរូបរាងបែបណាមានពណ៌សម្បុរយ៉ាងម៉េចអត់ដឹងអត់ដឹងអត់ដឹងស្អីក៏ដឹងដែរហើយអ្នកឯងប្រដង់យកកង់កង់របស់អ្នកឯងមួយណាតែឡូវតែប្រដង់អាញាធោថាបាត់កង់ហីទៅទៅអាញាធោអាញាធោសួរកង់អ្នកឯងហ្នឹងបាត់នៅណាបាត់នៅណាមិនខ្ញុំអត់យល់អាស្អីគេបាត់នៅណាហ្នឹងសុំមិនតែពាក្យតែបាត់នៅណាអ្នកមិនយល់ផងហើយបាត់នៅពេលណាអ្នកឯងមានឃើញគេលួចទេហើយកង់អ្នកហ្នឹងមានកង់ប្រមាណស្អីគេកង់មានកង់ស្អីគេកង់មានកង់កង់មានកង់មិនទៅយូយូសុំមិនតែកង់អ្នកអង្គស្គាល់ទៅផងអ្នកថាចោលលួចកង់អ្នកចង់ប្តឹងរឿងកិច្ចព្រមព្រៀងប៉ារីសគេសួរថាចុះកិច្ចព្រមព្រៀងប៉ារីសហ្នឹងខ្ញុំបានអនុវត្តហើយតាហើយយើងឆ្លើយគេមិនកិច្ចព្រមព្រៀងប៉ារីសហ្នឹងខ្ញុំបានធ្វើដំណាក់កាលអន្តរការចប់ហើយតាស្អីគេដំណាក់កាលអន្តរការឡើងឈួតឯងស្អីគេដំណាក់កាលអន្តរការសុំមិនតែពាក្យអន្តរការយើងមិនស្គាល់ទៅផងយើងត្រូវតែប្តឹងបងប្អូនប៉ុន្តែមិនមែនប្រឹងទាំងងឹតងល់ទេមានគេមកបំផ្លាញការផ្សាយរបស់ពួកយើងមានគេខំប្រឹងសរសេរសភៅនឹងឡើងវិញមានគេខំប្រឹងបង្កើតប៉ះហើយដាក់កិច្ចព្រមព្រៀងប៉ារីសតែជារបស់ប៉ះគេទៅទៀតគេខំប្រឹងណាស់គេខំប្រឹងបំផ្លាញតែពួកយើងនៅតែខំប្រឹងបង្រៀនពួកយើងដឹងថាការបង្រៀននេះប្រើពេលយូរហើយទៅបញ្ចុះបញ្ចូលទៅធ្វើការតស៊ូមតិជាមួយស្ថានទូតនានាដែលជាហត្ថលេខីក៏ប្រើពេលពួកយើងបានដឹងថារឿងនេះវាត្រូវតែប្រើពេលវេលាវាត្រូវការពេលវេលាអ្វីៗទាំងអស់យើងមានទាំងអស់ប៉ុន្តែនៅពេលវេលាប្រៀបធៀបថាបើយើងជាទីរក់มันអាចឲ្យទីរក់មកបើកឡានទេវាមិនទាន់ចេះផងអង្គុយមិនទាន់ចេះផងអង្កលមិនទាន់ចេះផងឲ្យគ្នាមកបើកឡានកុំបង្ខំអញ្ចឹងពេកកុំធ្វើដូចជាអត់ស្គាល់ធម្មជាតិសោះទេសកលប្រទេសខ្មែរឥឡូវនេះចង់យកកិច្ចព្រមព្រៀងប៉ារីសទៅដាវាជារឿងតែវាមិនអាចទៅរួចប៉ុន្តែទេសកលឥឡូវនេះគឺបង្រៀនឲ្យគ្នាចេះបង្រៀនពីខ្មែរកដាលខ្មែរក្រោមខ្មែរលើជនជាតិដើមជនជាតិភាគតិចពលករចំណាក់ស្រុកជនភៀសខ្លួនចេះយើងចេះម្នាក់ម្នាក់ចាប់ដើមធ្វើជាពលរដ្ឋម្នាក់ធ្វើជាពលរដ្ឋស្លាប់មួយនឹង100ស្លាប់100នឹង1000យើងធ្វើជាពលរដ្ឋម្នាក់គឺយើងអត់ចេះរីងស្គួតដូចដុំថ្មមួយដុំមួយដុំនៅប្រាសាទអង្គរអញ្ចឹងយើងធ្វើជាដុំថ្មមួយដុំមួយដុំដល់មានតម្លៃมันអាចជំនួសគ្នាបានទេពួកយើងម្នាក់គឺម្នាក់ហើយយើងធ្វើជាមួយគ្នាយើងដើរជាមួយគ្នាយើងទៅជាមួយគ្នារៀនមូលដ្ឋានសិនឥឡូវសុភី
្លាដែលយើងកំពុងបញ្ចូលនេះបងប្អូនចំនួនភាសាដែលនិយាយអំពីលទ្ធិប្រជាធិបតេយ្យថាប្រជាពលរដ្ឋដែលបញ្ចូល2ថ្ងៃហ្នឹងគឺឃ្លាមួយនេះគេសរសេរថាយ៉ាងម៉េច4រដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតនិងឈរឈ្មោះឲ្យគេបោះឆ្នោតតាមរយៈការបោះឆ្នោតជាណាតាមការបោះឆ្នោតតាមរបៀបបោះឆ្នោតដោយសកលនិងស្មើភាពសភាជួយរំលឹកពាក្យលទ្ធិនយោបាយលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាម្ដងទៀតហើយចាំទាញចូលកន្លែងនេះអ្វីទៅហៅថាមានសិទ្ធិបោះឆ្នោតមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតហើយបោះឆ្នោតបងនិយាយចប់សិនប្រញាប់តែទាញមិនទៅបងនៅចង់ភាំងអាយហើយចាំទាញឲ្យបងប្អូនយល់មកកលមលបាសនេះដែលគេថាមានសិទ្ធិបោះឆ្នោតនិងមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតតាមរយៈបោះឆ្នោតជាសកលហើយស្មារតីភាពឥឡូវពន្យល់ពាក្យនយោបាយនេះពួកមលបាសខាងលើគេថាឲ្យគេរដ្ឋធម្មនុញ្ញប្រកាសថាកម្ពុជានឹងអនុវត្តប្រព័ន្ធប្រជាធិបតេយ្យសេរីឈរលើមូលដ្ឋានពហុបកសូមជួយនយោបាយបងដាដាណាគំនិតដែលបងកំពុងតែសរសេរវាប្រឆាជាមួយនឹងអ្វីដែលពួកខ្ញុំគិតហើយដែលយើងធ្វើឲ្យនេះគឺបងមកទីនេះតើបងយកអ្វីធ្វើជាគោលពួកយើងយកអ្វីធ្វើជាគោលបើបងគិតរបស់ដែលពួកយើងធ្វើជាគោលហើយខំផ្សាយរបស់ដែលយើងធ្វើជាគោលនោះទៅជាគោលដៅទៅជាគោលបំណងរបស់ពួកយើងមិនបាច់ផលិតមនុស្ស10000 1000 100000ទេនៅអរគុណណាស់ដែលបងខំប្រឹងសរសេរប៉ុន្តែបងដាដាបញ្ជាក់ឡើងវិញគឺបណ្ដោះបងដាដាឲ្យទៅជាអ្នកដែលចេះច្បាស់អ្នកដែលយល់ច្បាប់ជឿទៅលើច្បាប់មានសិលសមាធិបញ្ញាមិនមែនបណ្ដោះស្រូនឲ្យបាន10000 10000 100000ទេបងឃ្លាបងមិនខុសទេប៉ុន្តែរបៀបសរសេរធ្វើឲ្យមានការយល់ច្រឡំថាការដែលធ្វើឲ្យមនុស្សដូចគ្នាគឺជារឿងទៅរួចនោះវាមិនអាចទេមានតែក្រមខ្មែរក្រហមទេដែលខំប្រឹងធ្វើរឿងហ្នឹងមានតែក្រមជួនផ្ដាច់ការកុម្មុយនីសក្តិភូមិទេដែលខំប្រឹងធ្វើឲ្យគេដើរតាមខ្លួនណាដើរមិនដើរតាមខ្លួនបៃគេបៃក្បាលសម្រាប់គេចោលចាប់គេដាក់គុកពំរាមកំហែងគេតែពួកយើងអត់ទេម្នាក់ម្នាក់មានជីវិតមួយសូមរក្សាជីវិតខ្លួនឯងថែរក្សាការពៀននៅសិលសមាធិបញ្ញាការមិនវិឆ័យយកច្បាប់ជាតិច្បាប់អន្តរជាតិជាគោលដើម្បីជួយជាតិនោះគឺជារឿងដែលបងត្រូវធ្វើមិនមែនបង្កើតស្រូនឲ្យបាន10000 10000ទេសូមបន្តសុភីប្រជាធិបតេយ្យសេរីពហុបកខ្ញុំនឹងបញ្ជាក់ជាចាប្រជាធិបតេយ្យសេរីពហុបកគឺជានិយមន័យគឺមានន័យថាទាំងមុនពេលទាំងកំឡុងពេលនិងក្រោយពេលនៃការបោះឆ្នោតគឺមាន5ក្រមសំខាន់សំខាន់នេះគឺជា5ក្រមដែលមានសេរីភាពមានសេរីភាពមានន័យថាគឺមិនត្រូវបានសម្លុតគំរាមកំហែងធ្វើទុកបុកម្នេញផ្ទាល់ឬក៏ប្រយោលទាំងបុគ្គលនោះផងទាំងក្រុមគ្រួសារសាច់ញាតិរបស់ពួកគេដើម្បីដាក់សម្ពាធឬក៏បង្ខិតបង្ខំត្រឹមត្រូវមានន័យថាស្របទៅតាមច្បាប់ដែលអាចឲ្យ5ក្រមនេះគឺធ្វើតាមក្រមសីលធម៌និងវិជ្ជាជីវៈរបស់ខ្លួនស្របតាមច្បាប់5ក្រមនេះសេរីនឹងត្រឹមត្រូវទៅឲ្យមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកទី1គឺប្រជាពលរដ្ឋដែលជាម្ចាស់នៃអំណាចត្រូវតែសេរីសេរីមានន័យមានសិទ្ធិមានសេរីភាពមានន័យថាមិនត្រូវបានគេបង្ខិតបង្ខំឲ្យគាត់បោះឆ្នោតឲ្យមិនត្រូវបានគេលាបពណ៌ឬក៏ទិញដូរជួញដូរគ្រាន់តែគាត់ទៅហែបាក់ឬក៏គាត់ផ្ដល់
អជំនួយនានាដល់បកជាទឹកចិត្តអីសក់ជាទឹកចិត្តក៏ត្រូវទទួលរងការគំរាមកំហែងអត់ទេគ្រាន់តែគាត់ខ្វាយខ្វល់គិតគូរអំពីនយោបាយក៏ត្រូវបានលាបពណ៌ឬក៏ប្រមាថឬក៏គ្រាន់តែព្យួរផ្លាកគណៈបកនៅមុខប្រទេសសោះក៏បំបិតសិទ្ធិសេរីភាពឬក៏ចាប់ផ្ដើមមានអិរិយាបថបង្ខិតបង្ខំប្រែប្រួលនេះនេះដូច្នេះពាក្យថាប្រជាធិបតេយ្យសេរីពហុបកទៅបានគឺលុត្រាតែពលរដ្ឋគឺជាពលរដ្ឋដែលមានសិទ្ធិមានសេរីភាពស្របតាមច្បាប់ដែលបានកំណត់ទី2គឺលុត្រាតែគណៈបកនយោបាយគឺមិនត្រូវបានគេគៀបសង្កត់មិនត្រូវបានគេគំរាមកំហែងមិនត្រូវបានគេបិទគេបើកតាមអំពើចិត្តឬក៏មិនត្រូវបានគណៈបកនយោបាយធំធ្វើបាបគណៈបកនយោបាយតូចឬក៏មិនត្រូវបានគណៈបកនយោបាយណាដែលមានឥទ្ធិពលទៅប្រើយោធារបស់ជាតិមួយទាំងមូលសម្លុតគំរាមកំហែងគណៈបកណាតូចឬក៏ដែលទៅនឹងបើកឬក៏ចង់ឲ្យបិទតាមអំពើចិត្តផ្ទុយទៅវិញគឺគណៈបកនយោបាយត្រូវតែមានសិទ្ធិមានសេរីភាពស្មើគ្នាស្មើគ្នាយ៉ាងម៉េចឧទាហរណ៍បើប្រព័ន្ធផ្សព្វផ្សាយឲ្យរយៈពេលកន្លះម៉ោងឬក៏មួយម៉ោងដល់គ្រប់គណៈដល់គណៈបកនយោបាយគឺមិនថាតែគណៈបកនយោបាយធំឬក៏តូចទេគឺមានរយៈពេល1ម៉ោងដូចគ្នាមិនមែនបកធំឲ្យ5 6ម៉ោងហើយបកតូចគឺឲ្យកន្លះម៉ោងអត់ទេគឺមានន័យថាមានសិទ្ធិសេរីភាពស្មើភាពគ្នានៅចំពោះមុខច្បាប់មិនថាតែច្បាប់រដ្ឋធម្មនុញ្ញមិនថាតែច្បាប់បោះឆ្នោតមិនថាតែច្បាប់គោជបជាដើមក្រុមទី3ដែលត្រូវតែធានាថាមានសិទ្ធិមានសេរីភាពទៅនោះគឺជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកគឺគោជបបើគោជបមិនឯករាជ្យទេការបោះឆ្នោតមុនកំឡុងពេលនិងក្រោយពេលគឺគ្រាន់តែធ្វើបង្ក្រប់កិច្ចឬក៏យើងអាចឆ្លើយបានយ៉ាងងាយបើគោជបអត់ឯករាជ្យទេធ្វើម៉េចឲ្យមានការបោះឆ្នោតឯករាជ្យធ្វើម៉េចឲ្យមានការបោះឆ្នោតសេរីនិងត្រឹមត្រូវទៅបាក់បើគោជបអ្នកដែលមានអំណាចភ្ជាប់ពលរដ្ឋជាមួយគណៈបកនយោបាយហើយអត់ធ្វើទេហើយបើគោជបទៅជាប្រកាសខ្លួនថាខ្លួនមិនធ្វើនយោបាយទៅវិញទាំងពេលដែលខ្លួនមករៀបចំបោះឆ្នោតនោះគឺរៀបចំបោះឆ្នោតឲ្យពលរដ្ឋរើសមេដឹកនាំនយោបាយដូច្នេះសរុបមកថាគោជបត្រូវតែជាគោជបឯករាជ្យដែលមានអំណាចធ្វើទៅតាមច្បាប់មិនត្រូវបានគេសម្លុតគំរាមកំហែងទិញដូរទិញទឹកចិត្តឬក៏បង្ខិតបង្ខំក្រុមគ្រួសារសាច់ញាតិរបស់ពួកគេដើម្បីធ្វើឲ្យគោជបទៅជាបម្រើបកទៅវិញចឹង3ហើយទី4គឺសារព័ត៌មានជាតិសារព័ត៌មានអន្តរជាតិត្រូវតែសេរីនិងត្រឹមត្រូវអាចយកព័ត៌មានបានគ្រប់ផ្នែកទាំងអស់ទៅពលរដ្ឋគឺព័ត៌មានពីបកកបកខបកគលគឺពលរដ្ឋមានព័ត៌មានទាំងអស់ព័ត៌មានពីភាពមិនប្រក្រតីនានាស្ថានភាពជាតិមួយទាំងមូលដល់ណាហើយគឺមានព័ត៌មានទាំងអស់ក្រុមចុងក្រោយគឺក្រុមទី5គឺអ្នកសង្កេតការចាស់អ្នកសង្កេតការជាតិនិងអ្នកសង្កេតការអន្តរជាតិបូកជាមួយនឹងសារព័ត៌មានគឺជាក្រុមទី4ដែលត្រូវតែមានសិទ្ធិសេរីភាពមានអំណាចស្របតាមច្បាប់និងចុងក្រោយគឺការដែលធ្វើឲ្យមាននីតិរដ្ឋគឺការធ្វើឲ្យមានប្រព័ន្ធតឡាការគឺជាតឡាការឯករាជ្យពោះតឡាការគឺជាអ្នកដែលអាចចូលរួមជួយគោជបនិងពង្រឹងក្នុងការរៀបចំការបោះឆ្នោតមួយទាំងមូលអត់មានតឡាការឯករាជ្យបាក់ណាដែលខុសក្រមសីលធម៌ហើយនៅធ្វើពងើយបេក្ខជនណាដែលជាបេក្ខជនធ្វើខុសជាមួយនឹងច្បាប់រំលោភក្រមសីលធម៌វិជ្ជាជីវៈដល់សោកប្រជាពលរដ្ឋបង្កអសន្តិសុខនានាហើយនៅតែចូលរួមក្នុងការបោះឆ្នោតធ្វើប្រងើយ
ដូច្នេះការមានប្រព័ន្ធតុលាការឯករាជ្យគឺនឹងចូលរួមដោះស្រាយដោយសន្តិវិធីនីតិវិធីរាល់បញ្ហាដែលកើតមាននៅក្នុងការបោះឆ្នោតព្រោះបងប្អូនកុំភ្លេចថាគយជបគឺអត់មានអំណាចទៅស៊ើបស្រាវជ្រាវដោយប្រព័ន្ធតុលាការទេគយជបគ្រាន់តែរៀបចំដំណើរការមុនកំឡុងពេលនិងក្រោយពេលនៃការបោះឆ្នោតគយជបជាអ្នកត្រូវរៀបចំករណីភាពមិនប្រក្រតីនេះដើម្បីបញ្ជូនទៅប្រព័ន្ធតុលាការឲ្យធ្វើការដោះស្រាយនេះជានិយមន័យនៃប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងលបាស់មួយនេះដែលគេសរសេរថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតបានន័យថាពួកគាត់អាចទៅបើកគណៈបកនយោបាយបានពីមុនមកយើងមានស្ដេចមានតែស្ដេចទេដែលអាចទៅរដ្ឋប្រទេសបានតែក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីសនេះគឺរដ្ឋធម្មនុញ្ញគឺអនុញ្ញាតឲ្យពលរដ្ឋដឹកនាំប្រទេសបានគ្រាន់តែអ្នកទៅឈរឈ្មោះឲ្យគេបោះឆ្នោតគឺទៅបង្កើតគណៈបកនយោបាយប៉ុន្តែមិនមែនពលរដ្ឋដល់តែទៅដឹកនាំប្រទេសធ្វើជានាយករដ្ឋមន្ត្រីអ្នកឃើញនេះលោកហ៊ុនសែនពលរដ្ឋតែមានតកោស្រេចណាហ្នឹងណាអាចដឹកនាំបានមិនចឹងអីបងប្អូនរៀនពិចារណាព្រោះពាក្យហ្នឹងវាសាមញ្ញត្រាទៅប៉ុន្តែវាមិនមែនជារឿងដែលសាមញ្ញចឹងទេគេតម្រូវឲ្យប្រជាពលរដ្ឋជាអ្នកដឹកនាំប្រទេសម្ដងព្រះមហាក្សត្រចង់ដឹកនាំប្រទេសព្រះអង្គត្រូវចុះចេញពីតំណែងពីព្រះមហាក្សត្រទៅមកបើកបាក់ដោយព្រះអង្គរណរដ្ឋអញ្ចឹងទៅនឹងងក់ត្រកូលស្ដេចដែរតែมันអាចធ្វើស្ដេចទេត្រកូលស្ដេចប៉ុន្តែព្រះអង្គធ្វើជាមេបាក់ព្រះអង្គធ្វើជាបេក្ខភាពនាយករដ្ឋមន្ត្រីណាណាដោយព្រះអង្គសីហនុឆ្នាំ1955រដ្ឋធម្មនុញ្ញខ្មែរដែលយកចេញពីរដ្ឋធម្មនុញ្ញ47សម័យវៀងគឺជារដ្ឋធម្មនុញ្ញប្រជាធិបតេយ្យតម្រូវឲ្យអ្នកដែលមកបង្កើតគណៈបកនយោបាយដែលខាតត្រូវតែជាប្រជារាស្ត្រត្រូវតែប្រជាពលរដ្ឋអញ្ចឹងព្រះអង្គសីហនុត្រូវតែដាក់រាជប្រគល់រាជឲ្យព្រះរាជបិតានរោត្តមសុរាមរិតសុរាមរិតបងប្អូននៅកំពង់ឆ្នាំងណាមានសាលារៀនមួយឈ្មោះថាសាលារៀនសុរាមរិតនៅផ្លូវកំពង់ចាមភ័យវែងផ្លូវជាតិ8ក៏មានសុរាមរិតដែរហើយពេលដែលព្រះបិតាបានតោរាជប្រមាណជា73ឆ្នាំស្រាប់តែព្រះអង្គសោយទីមង្គតចូលទីមង្គតក៏លើកឲ្យព្រះមេដាបន្តឡើងសោយរាជទៀតព្រះអង្គអត់ទៅទេហេតុអីព្រោះបើព្រះអង្គទៅធ្វើព្រះមហាក្សត្រគឺព្រះអង្គមិនអាចធ្វើនយោបាយគឺមិនព្រះអង្គមិនអាចដឹកនាំនយោបាយទាន់ហើយនោះប្រជារាស្ត្រមានទឹកដឹកនាំប្រទេសទាន់ហើយដោយប្រជារាស្ត្រនោះដោយប្រជាពលរដ្ឋនោះគឺទៅបើកបាក់ទៅប្រគល់ប្រជែងទៅឃើញក្រុមលោកសំរងស៊ីទេលោកគឹមសុខាទេលោកខឹមវាសនាលោកយ៉ងសង្គមមាគណៈបកនានាគឺពលរដ្ឋទៅបើកបាក់ដើម្បីដឹកនាំប្រទេសទេប្រគល់ប្រជែងគ្នាទៅប៉ុន្តែមែនដល់តែយើងទៅជាបើកបាក់ហើយយើងបានដឹកនាំប្រទេសបានទេបានធ្វើយុបាយបានទេក្នុងឯកសារនេះគឺសរសេរទុកឲ្យស្រេចពាក្យថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកមិនមែនដោយសារបកទេតែរាប់តែបកបកពីរអានឹងហើយគឺប្រជាធិបតេយ្យសេរីពហុបកបក3បក4អ្នកឯងឃើញបកបើកចង់100ឯណោះឃើញមិនកថាអត់សេរីពហុបកអត់យល់ពាក្យថាសេរីពហុបកនឹងគេសរសេរនេះគេថាម៉េចរដ្ឋធម្មនុញ្ញត្រូវអនុញ្ញាតសិទ្ធិសម្រាប់បោះឆ្នោតណាណាជាអ្នកបោះឆ្នោតគឺពលរដ្ឋជាអ្នកបោះឆ្នោតមានអ្នកគ្រប់គ្រងណាគេចេះបងពេជ្រករណាបានអាចធ្វើមេបាក់បានគឺច្បាប់របស់ឆ្នាំថ្មីមិនដឹងជាកែដល់ណាហើយទេណាបង
ុន្តែច្បាប់ដើមនៃការបោះឆ្នោតគឺត្រូវមានសមាជិក4500នាក់បាទអ្នកប្រជាពលរដ្ឋ4500នាក់ផ្ដិតមេដៃទៅហើយបើកបាក់បានហើយអញ្ចឹងមិនមានបាក់មួយនោះខូចទេខ្ញុំអត់ចាញ់ឈ្មោះទេគាត់បន្លំឲ្យពលរដ្ឋផ្ដិតមេដៃថាគាត់យកមេដៃនោះទៅធ្វើចុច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 តែតាមពុតគាត់យកមេដៃនោះយកទៅអីតែបើកបាក់គាត់ពូក្រសួងមហាផ្ទៃគេត្រូវផលិតស្នាមមេដៃថាអ្នកហ្នឹងមនុស្សមែនទេឬក៏អ្នកហ្នឹងម្នាក់ឯងផ្ដិតមេដៃមក4500ដងហ៎ឬក៏គ្នាគាត់តែ100ឯងយកទៅប្រិតមេដៃនឹង4500ដងអញ្ចឹងដើម្បីអាចបើកបាក់បានត្រូវមានប្រជាពលរដ្ឋចំនួន4500នាក់ប្រិតមេដៃហើយសូមផ្ញើប្រវត្តិរូបនៃមនុស្សម្នាក់ម្នាក់ទៅទៀតតន់ហើយបងពេជ្រករណាហើយអ្វីដែលពួកខ្ញុំសង្ឃឹមដល់បងប្អូនយល់នោះគឺអ្វីទៅលទ្ធិប្រជាធិបតេយ្យសេរីពួកបាក់គឺទាំងប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតមានសិទ្ធិបោះឆ្នោតគឺមានសិទ្ធិសេរីភាពដែលភាពស្មារតីគ្នានោះហើយអ្នកចូលឈ្មោះគេបោះឆ្នោតមានសិទ្ធិសេរីភាពប៉ុន្តែមិនត្រឹមប៉ុណ្ណឹងនេះពួកខាងលើសរសេរថាប្រទេសកម្ពុជាត្រូវដឹកនាំតាមបែបប្រជាធិបតេយ្យឬក៏លទ្ធិប្រជាធិបតេយ្យឬក៏របបប្រជាធិបតេយ្យសេរីពួកបាក់អារបស់មករណនេះគឺគាត់ចង់បញ្ជាក់ថាពលរដ្ឋជាម្ចាស់នៃអំណាចឥឡូវនេះគេកែហើយហ៎បងសនិតនួនខ្ញុំមិនប្រកាសទេណាបងសុតអរុនទេណាអា5000អ្នកនេះអានឹងនៅក្នុងកិច្ចព្រមព្រៀងប៉ារីសទេតែខ្ញុំនិយាយរឿងច្បាប់បោះឆ្នោតណាបងសុតអរុនទេពីរផ្សេងគ្នាមួយបងក៏សួររឿងតាក់ទិនទៅនឹងច្បាប់បោះឆ្នោតណារឿងថាតើក៏ប្រហែលអ្នកអាចបើកបាក់បានអញ្ចឹងខ្ញុំនិយាយអំពីច្បាប់ឥឡូវនេះបាទច្បាប់ដែលច្បាប់បោះឆ្នោតដែលកំពុងមាននេះប៉ុន្តែច្បាប់បោះឆ្នោតនឹងគេកែប្រែមិនឈប់មិនឈរដែរអញ្ចឹងខ្ញុំមិនដឹងដល់ឥឡូវនេះដល់ណាទៅហើយទេប្របាក់រោដែរក៏ប៉ុន្តែបើសិនបើនិយាយរឿងកិច្ចព្រមព្រៀងប៉ារីសគឺ5000អ្នកហ្នឹងកិច្ចព្រមព្រៀងប៉ារីសប៉ុន្តែបើនិយាយពីច្បាប់បោះឆ្នោតដូចគេចាប់ដើមកាលហ្នឹង14500ទេមិនមែន5000ទេមិនមែន5000ទេអញ្ចឹងលទ្ធិប្រជាធិបតេយ្យសេរីពុបាក់តន់ហើយបើតន់ហើយពួកយើងសូមបន្តទៅវិអស់ម៉ោងហើយនៅអស់ហើយចាំស្អែកតែម្ដងបងប្អូនជំនួយវិសាខ្ញុំសូមបញ្ជាក់រឿងវគ្គបណ្ដុះបណ្ដាលបន្តិចបងប្អូនជំនួយវិសាដែលចង់ចូលរួមវគ្គបណ្ដុះបណ្ដាលពួកយើងនឹងធ្វើគ្រប់ខេត្តក្រុងប៉ុន្តែខេត្ត11នេះគឺពួកយើងធ្វើនៅបាត់ដំបងនៅថ្ងៃ19និងថ្ងៃ20ចំនួន2ថ្ងៃបងប្អូនណាដែលចង់ចូលរួមប្រអងប្រសងណាដែលចង់ចូលរួមគឺសូមទំនាក់ទំនងតាមទូរស័ព្ទ085ក៏បាន086ក៏បាន098ក៏បានលេខ23 1091ឬក៏097លេខ8 23 1091ត្រឹមថ្ងៃ18ពួកខ្ញុំនៅទទួលដើម្បីឲ្យពួកយើងអាចចាត់ចែងថាយើងនឹងរកអាហារសម្រន់ប្រពន្ធបានហើយនឹងអាចស្រមួលថានៅកន្លែងព្រះអង្គហាក់ស្ទៀងហៃដែលតែបងប្អូនភ្នាក់ច្រើនបានស្គាល់ហើយនៅទីនោះនៅអ្នកបាត់ដំបងអញ្ចឹងពួកយើងរៀបចំវគ្គបណ្ដុះបណ្ដាលអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះផ្ទាល់នៅបាត់ដំបងពួកនេះគឺជាយុទ្ធសាស្ត្រដែលពួកយើងចោះជួបបងប្អូនផ្ទាល់ហើយហើយបងប្អូនដែលត្រូវត្រៀមនៅក្នុងវគ្គបណ្ដុះបណ្ដាលហ្នឹងទីមួយពួកយើងអត់បានអត់មានការបងលុយអីទេការរៀនកិច្ចព្រមព្រៀងនេះទី2បងប្អូនត្រៀមសុចេពលីត្រៀមការអនុវត្តសិលសមាធិបញ្ញាការមិនវិនិច្ឆ័យក៏ដូចជាត្រៀមនៅគំនិតថាពេលដែលបងប្អូនមកចូលរៀនអាចយកទៅចែកចំណេះដល់អ្នកដទៃបានទោះបីជាទីគំនិតមួយក៏បានដែរ
ត្បិតតែពួកយើងបណ្ដោះបណ្ដាល20អ្នកជាងមានតែបានតែមួយទី2ឲ្យតែអាចបណ្ដោះបណ្ដាបានជារឿងល្អណាស់ទៅហើយបងប្អូនផ្សេងទៀតអាចចែករំលែកយល់ពាក្យមួយឬក៏ឃ្លាមួយគឺអាចចែករំលែកអញ្ចឹងខែ11នៅថ្ងៃ19 20នៅបាត់ដំបងពួកខ្ញុំកំពុងទៅហើយនឹងនៅកម្ពុជាគឺថ្ងៃ25 26ចំថ្ងៃសុខថ្ងៃសៅរ៍ពួកយើងយកថ្ងៃអាទិត្យសម្រាប់រៀនកិច្ចប្រឹងប្រែងតាមរយៈកម្មវិធី Zoom ដដែលខែ12គឺខាងកំពង់សោមនិងកំពង់ស្ពឺហើយបងប្អូនអាចចង់ចូលរួមជាការវិភាគទានលើអាហារសម្រន់ពួកយើងវគ្គបណ្ដុះបណ្ដាល2ថ្ងៃតែយើងប្រើអាហារសម្រន់4ដងអញ្ចឹងបងប្អូនណាដែលចង់ចូលរួមជាចំណែកអាហារសម្រន់ឬក៏ជាអាហារឬក៏ផ្ទាល់ជានំជាចេកអីក៏ដោយมันចាំបាច់ទេទេថាវិការជាលុយទេអាចជាសម្ភារៈផ្ទាល់ក៏ដោយឬក៏ជាបាយជាទឹកអីជាដើមពួកយើងរៀនរហូតដល់ទៅ2ថ្ងៃពេញអាចជាទឹកសុទ្ធអីក៏បានដែរណាមានការចែកចំណែកប្រព័ន្ធនឹងចោះជួបគ្នាពេលល្ងាចនឹងការបកស្រាយទៅការថ្វាយបង្គំនេះសូមជម្រាបលា